ហើយអ៊ំដាទៅសូមអ៊ំឆ្នាំណាដែរអ៊ំ ទៅលក់អូនអំពេចទៀត អ៊ំលួចគេដែរអ៊ំ តែ អ៊ំលក់តាំងពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអ៊ំ ម៉ោង7ដល់ឡើយ ទិញពីនេះទៅអ៊ំទៅលក់ដល់ណាទៀត អូនអំពេចអាសានគរ ខ្ញុំទិញតែពីរដើមនេះបានខ្ញុំចង់ទុកឲ្យអ៊ំលក់តទៀតខ្លះប៉ុន្តែមួយដើមនេះ ពាន់ អ៊ំលក់បានអ៊ំ 1000 អ៊ំលក់មុន1000 បាទ ណានេះក្រែមគាត់មួយដើមតែ1000នេះអញ្ចឹងចែបងអ៊ំខ្ញុំនឹងធ្វើការទិញក្រែមអ៊ំតែពីរនេះបើមួយដើម1000ខ្ញុំទិញពីរដើមអញ្ចឹងខ្ញុំគុណនឹង100ជូនអ៊ំ អត់បានដាក់មក មួយ100000មួយ100000អញ្ចឹងខ្ញុំសូមជូនអូន200,000 បាទ ខ្ញុំសូមទិញអ៊ំចំនួន200,000រៀលទៅមួយដើម100000មួយដើម1000,000បាទ បាទ អរគុណច្រើនមែនតើអ៊ំគាត់តបពីខ្ញុំទិញក្រែមនេះឲ្យខ្ញុំសូមជូនអ៊ំដុបអ៊ំមកជុំមកនេះ បានដាក់ បាទបាទបាទឡើង ឡើងសិនយកយកលុយទុកសិន បាទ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 អូគាត់ថាគាត់យកលុយទុកសិនអត់ទេអ៊ំកាមេរ៉ាមែនខ្ញុំគាត់ឆាំមើលនៅហ្នឹងឯងសំខាន់ក្រែមគាត់ឆ្ងាញ់ទេមើលសំខាន់ក្រែមអ៊ំជាតិយកមកឆ្ងាញ់ខ្ញុំឆ្ងាញ់មែនតើអ៊ំចាំខ្ញុំនៅសិនណាចាំបន្តិច ញ៉ាំហង បាទតិចតិចខ្ញុំមកយកវិញ OK បង OK OK បងនេះមកចាអ៊ំខ្ញុំសុំពាក់មួកជូនអ៊ំមួយវ៉ាវអ៊ំសង្ហាអ៊ំឡើងសង្ហានេះខ្ញុំសុំដុបអ៊ំតាមមួយជុំឯងអូអ៊ំឡើងដល់អ៊ំបងអើយបងខ្ញុំជួយផ្សាយទេគាត់មួយទៅទៅឡាអូឡើងតួមកតិចណាក់ឈប់តាទូក្រែមអ៊ំហ្មងជីប៉ុណ្ណា ចា តែខ្ញុំសុំម្ដងនេះទៀតបាន យកទៅមានអីមានថា អូអត់អីអត់អីខ្ញុំអ៊ំក៏ទៅសិនណានេះជួយលីអ៊ំចាំអត់ផ្លែខ្ញុំយកការ៉េមហ្នឹងសិនអត់អាលាយទេការ៉េមយើងនៅដដែលការ៉េមមួយដើម100000ដូរជាមួយនឹងការជិះម៉ូតូមួយជុំដល់ស៊ីការ៉េមអស់សិនណាអីអី Yamaha Fazzio Hybrid គឺមាន function Y connection ដែលតភ្ជាប់ជាមួយនឹងទូរស័ព្ទនិងម៉ូតូផ្ទាល់តែម្ដងអញ្ចឹងបើសិនជាមានអ្នកណាគេ call មកផ្ញើសារមកឬមួយក៏ email មកនោះវានឹងបង្ហាញ notification លើអេក្រង់ម៉ូតូរបស់យើងហើយអ្នកគ្នាក៏អាចដឹងពីព័ត៌មាននៃម៉ូតូនៅក្នុង app របស់យើងផងដែរ Smart Key System ដែលផ្ដល់មុខងារសុវត្ថិភាពយ៉ាងខ្ពស់ដែលប្រើជាមួយនឹង tele បញ្ជា Smart Key មាន USB Power Socket ដែលបងប្អូនអាចធ្វើការសាកថ្មឬឧបករណ៍ប្រើប្រាស់ផ្សេងៗជាមួយនឹងម៉ូតូផ្ទាល់តែម្ដងហើយមាន design ខោប៉ៅចំហហើយការងាយស្រួលទៀតនោះគឺមានទំពក់ជាប់ដល់ទៅពីរប្រភេទហើយមួយទៀតនោះគឺមានប្រអប់កែបយ៉ាងធំទូលាយ17.8លីត្រហើយ Fazzio Hybrid គឺមានកង់ធំជាងមុនដែលគ្មានពវៀនចឹងអ្នកគ្នាពេលបើកអូលឿនគឺនឹងផ្ដល់ផាសុកភាពនិងសុវត្ថិភាពទៅកាន់អ្នកទាំងអស់គ្នាគឺមានច្រើនពណ៌សម្រាប់ឲ្យបងប្អូនជ្រើសរើសហើយម៉ូតូនេះដែរគឺមានប្រព័ន្ធ Hybrid វានឹងជួយសន្សំសំចៃតាំងទៅកាន់អ្នកប្រើប្រាស់ Yamaha Fazzio Hybrid គឺសាកសមបំផុតសម្រាប់យុវវ័យសម័យថ្មីចុះបើសិនជាបងប្អូនចាប់អារម្មណ៍ធ្វើការទិញម្នាក់មួយអើ